ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅការពិតអញ្ចឹងសោះមកដល់ខ្មែរភ្លាមសកុននីសាពោលពាក្យបែបនេះសូមបីលោកជំទាវហ៊ុនស៊ីណាតក៏ចាប់អារម្មណ៍ដែរហើយសួរថាចិច្ចចិច្ចគេនៅចាំបានថាកាលពីរសៀលថ្ងៃទី16ខែមេសាឆ្នាំ2021កន្លងទៅនេះមានការភ្ញាក់ផ្អើលជាខ្លាំងពីសំណាក់អ្នកគ្រប់គ្រងក្រោយពីទទួលដំណឹងថាតារាចម្រៀងសកុននីសា បានទៅរស់នៅសហរដ្ឋអាមេរិកជាមួយស្វាមីនោះកាលភ្ញាក់ផ្អើលនៅពេលកញ្ញាណាក់ស្រីណាបានបង្ហោះរូបថតជូនដំណើរអ្នកនាងសកុននីសាជាច្រើនសន្លឹកជាមួយវីដេអូអមដោយសារដូចឆ្នេះថាគ្រាន់តែឃ្លាតគ្នាមួយរយៈមិនដឹងថាថ្ងៃណាជួបគ្នាវិញដូច្នេះប្អូនគ្រាន់តែគិតថាការទៅកាន់ទឹកដីថ្មីរបស់បងបងស្រីនឹងមានភាពរីករាយនិងល្អប្រសើរសូមប្រកបដោយភាព សុខសាន្តណាបងប្រុសបងស្រីឡាបម៉ៃប៊ីឡាបបស់ទោះយ៉ាងណាកាលពីយប់ឆ្លងចូលថ្ងៃទី15ខែមេសាឆ្នាំ2021អ្នកនាងសកុននីសាបានបង្ហោះរូបថតពេលទៅដល់សហរដ្ឋអាមេរិកអមដោយសារបញ្ជាក់ច្បាស់ថាខ្ញុំបានមកដល់បូស្តុនថ្ងៃទី16ខែ4ឆ្នាំ2021មានការចាំបាច់ត្រូវតែមកទៅរួចរាល់ការងារប្រចាំគ្រួសារហើយខ្ញុំនឹងត្រឡប់ទៅប្រទេសយើងវិញ ឆ្នាំហើយដែលមិនបានមកអ្វីៗប្រកុលឲ្យដំណើរខ្ញុំអស់ភារកិច្ចលុះនៅរាត្រីចូលឆ្នាំថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះសកុននីសាក៏បានប្រកាសដំណឹងការវិលត្រឡប់មកប្រទេសកំណើតរបស់ខ្លួនវិញដូច្នេះថាស្អែកនេះដល់ថ្ងៃដែលខ្ញុំត្រឡប់ទៅកម្ពុជាហើយ See you soon Cambodia បានឡាយកាលពីថ្ងៃទី6ខែមិថុនាឆ្នាំ2021ម្សិលមិញនេះពេលមកដល់ទឹកដីកម្ពុជាវិញនោះអ្នកនាងសកុននីសាបានបង្ហោះរូបថតពេលទៅទឹកដីសហរដ្ឋអាមេរិកអមដោយសារយ៉ាងខ្លីថាមួយប្រព្រឹត្តភ្នែកសោះ អ្វីៗខ្លាចជាអតីតកាលទៅហើយគ្រប់យ៉ាងដោយសុបិនមួយជីវិតរបស់មនុស្សយើងគឺសុបិនរហូតចេះតែសរសេរលេងៗទេចាបើឃើញសកុននីសាសរសេរសារបែបនេះកញ្ញាណាក់ស្រីណាដែលជាអ្នកជួនដំណើរសកុននីសាពេលឡើងយន្តហោះទៅសហរដ្ឋអាមេរិកនោះបានចូលទៅខំមិនថាខ្ញុំឧស្សាហ៍សុបិនឃើញបងណាស់ជាមួយគ្នានោះពិធីការនីល្បីឈ្មោះអ្នកនាងចាន់កែវនិមលក៏បានចូលទៅខំមិនភាសាអង់គ្លេសដែលមានន័យជាភាសាខ្មែរក្រោមផុសរបស់សកុននីសាដែលថាត្រឹមត្
ឆ្លើយតបនឹងការនិយាយបែបនេះអ្នកនាងសុគន្ធនីសាតបវិញបែបកំប្លែងថាទៅចាប់សុបិនម្ដងទៅពាក់ខ្ញុំ6ខែក្រោយបានទៅទៀតឥឡូវនេះខ្ញុំចូលមកសុបិននៅខ្មែរម្ដងឃើញបែបនេះអ្នកនាងច័ន្ទកែវនិមលក៏តបថាចិត្តអាក្រក់ណាស់យើងនឹងឯងខំប្រញាប់ទៅក្នុងសុបិនជុំគ្នាក៏មិនបានលើសពីនេះក៏មានកណ្ដី Facebook មួយសួរសំណួរយ៉ាងចាក់ដោតថាសុំទោសបងស្រីហេតុអ្វីបងធ្វើចាប់តាលេសាក់ចាប់ហើយបងក៏ទៅស្រុកគេសុគន្ធនីសាក៏ឆ្លើយតបដោយបញ្ជាក់ច្បាស់ពីមូលហេតុដូច្នេះថាខ្ញុំចិត្តផុតវីសាដែលត្រូវទៅយកគ្រីនខាតសិតដើម្បីរស់នៅទីនោះព្រោះគ្រូសាប្តីខ្ញុំនៅអាមេរិកខ្ញុំចោលវីសានេះម្ដងហើយម្ដងនេះបើចោលទៀតខ្ញុំខ្លាចមិនអាចចេញចូលតាមប្តីបានដូច្នេះត្រូវទៅឲ្យទាន់មុនផុតវីសាក្នុងប៉ាសពតការផុតរបស់អ្នកនាងសកុននីសាមិនត្រឹមតែតាក់ទាញដល់មិត្តរួមអាជីពនោះទេសូម្បីតែលោកជំទាវហ៊ុនសែនក៏ចូលទៅខមមិនដែរថាសុខសប្បាយដែរទេក្មួយសុខភាពក្រោយពីចេញមន្ទីរពេទ្យយ៉ាងណាដែរទោះយ៉ាងណាសំណួររបស់លោកជំទាវហ៊ុនសែនរហូតមកដល់យប់ថ្ងៃទី7ខែមិថុនាឆ្នាំ2021នេះមិនទាន់ឃើញអ្នកនាងសកុននីសាធ្វើការឆ្លើយតបនៅឡើយទេស្របពេលសំណួរនិងខមមិនមួយចំនួនរបស់អ្នកផ្សេងនាងឆ្លើយអស់ហើយនោះនេះអាចមកពីនាងមិនទាន់ឃើញក៏ថាបានហើយសង្ឃឹមថានាងធ្វើការឆ្លើយតបព្រោះអ្នកគ្រប់គ្រងក៏ចង់ដឹងពីសុខភាពរបស់នាងដែរ